ើញមកអាលេខ2017នេះគឺឆ្នាំដែលយើងបោះបង្គោលចំពោះអាលេខបង្គោលថា4821លើ1នេះមានន័យថាបង្គោលយើងរាប់មកពីបង្គោលធំមកថាបង្គោលសៃម៉ាបង្គោល48ហើយ48មកយើងបោះបង្គោលបំពេញបន្ថែមពីបង្គោលប៉ុន្តែ4811ពួកយើងចង់ជម្រាបជូនបងប្អូនអញ្ចឹងមកពាក្យថាមួយនេះយើងចាប់លេខជាមួយជាទីវៀតណាមគេ48ដែរខាងគេដែរ48212បើបកគោលដូចគ្នាបាទបាទបកគោលយើងថា48 21ដូចគ្នាយើងរាប់ពីបកគោលធំមកបាទបាទបាទគោលគោលឡាក់មកគោលព្រំដែនមកតោះឥឡូវយើងខាងវៀតណាមគេថា48212បាទបាទហើយបើយើងបន្តទៅទៀតយើង48221បាទបាទចំពោះប៉ុន្តែក្នុងនេះយើងមានការវិភាគទេបើមិនយើងមានអូប្រេកពីទី3យើងអាស្រ័យយើងបងលេខទៅតាមនឹងទីអត់មានចំពោះតែមានថាគឺយើងមានអូជាព្រំដែននឹងហើយបាទមានន័យថាខាងយើងសាសខាងគេគូបាទដូចថាមានអូកាត់អានឹងស្រ័យលើយើងអាចធៀបនឹងការបងលេខអារបងលេខនេះក្នុងក្នុងមុខភូមិចតនេះបាទបាទបើសិនមិនគេវៀតណាមគេអត់មានប្រេកខាងយើងមាន OP អញ្ចឹងរាប់ពីគេមួយមកវិញបាទយើងមួយអញ្ចឹងបាទថាខ្ញុំអោយទីហោថាគឺត្រូវបោះ3បង្គោលហើយគេថាបង្គោល3ហ្នឹងអាត្រីអាត្រីបង្គោលទីតាំងថាបង្គោលហ្នឹងវាមាន3ហើយហ្នឹងបើសិនថាតូលមានតូនឹងវាមាន2ចង់និយាយថាចង់និយាយថាកូលនឹងវាយើងនិយាយថាបកូលវាមាន3ហើយទីតាំងវានិយាយពីបកូលណាបាទបាទបកូលមួយបកូលរួមអញ្ចឹងអានោះមកតាត់ព្រំដែននឹងយើងអត់មានអូអញ្ចឹងមកខាងវៀតណាមមកខាងខាងយើងទៅវៀតណាមបាទបាទបាទតូលបាទហើយដោយសារបើយើងអូដូចអូអញ្ចឹងយើងត្រូវបោះកូល2បាទបាទព្រោះអីអញ្ចឹងខាងនោះមួយខាងនេះមួយគេមួយខាងយើងមួយប៉ុន្តែតោះយើងចាប់ឆ្នោតទៅខាងកម្មជាយើងត្រូវបានលេខសាសបាទក្នុងយើងនឹងត្រូវយើងមានវងចោលលេខសាសបាទប៉ុន្តែពោះបើយើងមានអូអូហូខូចោះអូព្រំដែនអញ្ចឹងបាទយើងត្រូវបោះសងខាងអូបាទបាទសងខាងអូបើវៀតណាមអត់មានទេយើងបោះបកូល3បាទត្រីបាទកូល3ខាងគេមួយមកយើងរាប់2 3យើងវិញបាទវាយើងការបច្ចៈនេះវាខុសត្រង់ហ្នឹងទៅអឺចុះពីបកោធំសីមាហ្នឹងហើយមកបកោបំពេញបន្ថែមយើងយករយៈចម្ងាយប្រមាណដែរវាអាស្រ័យលើចម្ងាយព្រោះការពិនិត្យមើលចំណុចយាមការសំស្របយើងមិនកំណត់ថា1គីឡូ1គីឡូពេញអាចលើកន្លែងខ្លះកន្លែងខ្លះក៏មិនដល់ដែរបាទបាទបើមិនថាខ្សែប្រព័ន្ធព្រំដែនយើងយកចំណុចយាមការចំណុចយូទីអឹមច្បាស់លាស់ហើយយើងខាងយើងយកចំណុចមកខាងអូខាងគេក៏ជុំចំណុចខាងបាទតែគោលមុខគ្នានិយាយចំគោលមុខគ្នាបកោហ្នឹងក៏តែបាទបាទបាទគឺមិនកំណត់ថា1គីឡូ1គីឡូមកកន្លែងខ្លះវាអាចលើសតិចកន្លែងខ្លះវាអាចខ្វះតិចតែអាស្រ័យលើស្ថានភាពព្រំដែនណាបាទបាទស្ថានភាពបន្ទាត់ព្រំដែនបាទនេះឲ្យបងប្អូនជាការពន្យល់របស់បងខាងមន្ត្រីជំនាញព្រំដែនបាទយើងមកឃើញតែបកគោលយកយល់ថាបកគោលនឹងបងលេខដើម្បីអីទេអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែលងជឿជាមួយនឹងការញុះញង់ពីអ្នកខាងក្រៅឬក៏មិនជឿជាក់លើកងកម្លាំងសូមអញ្ជើញបាទជាក់ស្ដែងខ្លួនឯងនៅតាមបណ្ដាបន្ទាត់ព្រំដែននោះគឺយើងចុះមើលផ្ទាល់យើងពិនិត្យផ្ទាល់ទៅណាថាតើបកគោលរបស់យើងមានមកិលទៅណាទៅណីអត់ហើយពិតជាមានការថែទាំមកដិតដល់ដែរអត់ពួកព្រោះអីពួកគាត់ដែលជាកងកម្លាំងមានការនឿយហត់ខ្លាំងណាស់ក្នុងការកិច្ចការងារថែរក្សាបូរណភាពទឹកដីនេះបាទអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូននឹងយល់ជ្រាបអំពីការលះបង់របស់បងៗកងកម្លាំងរបស់យើងបាទសូមអរគុណ